សួស្តីអ្នកនារីទាំងអស់គ្នាវេលាធ្លាប់ជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំបាទរំដួល movie ថ្ងៃនេះផងដែរ admin សូមលើកយករឿងថ្មីមួយទៀតមកធ្វើការសម្ RAI ជូនបងប្អូនទស្សនាបន្តទៀតណាចំពោះសាច់រឿងមួយនេះមានចំណងចិងថា2 Week គឺជាខ្សែវីដេអូរបស់ប្រទេសកូរ៉េដែលផលិតឡើងក្នុងឆ្នាំ2013តំណាងសាច់រឿងរបស់វាពិតជាល្អមើលខ្លាំងមែនតើហើយនេះក៏ជា Channel ថ្មីរបស់ admin ផងដែរអញ្ចឹងហើយសម្រាប់បងប្អូនដែលទស្សនាវីដេអូមួយនេះមិនធំមិនចុច subscribe សូមបងប្អូនជួយចុច subscribe និងដាក់រូបកណ្ដឹងនិង like នឹងចូលទៅទស្សនាអ្នកសារវិទ្យរបស់យើងតែម្ដងទៅបាទចាប់ផ្ដើមនេះសាច់រឿងរបស់យើងមកបានមហាញ់២បរិមណិះដែលមានឈ្មោះថាចាងថៃសានឥឡូវនេះលោកគេត្រូវបានប៉ូលីសចាប់ខ្លួនបញ្ជូនទៅកាន់តឡាកាដើម្បីកាត់ទោសពីបទសម្រាប់មនោពេលនោះយើងនឹងក៏បានគេថាមាននារីម្នាក់បានបើកร้านបੰដាលយងពិបាកចាត់បੰដាលគ្រាមនោះស្រាប់តែដោកកន្លែងភ្លឹងស្ទប់អោះប៉ុន្តែនារីម្នាក់នឹងមិនព្រមឈប់ឡើយនៅតែបើកទៅមុខបន្តទៀតមិនខ្វល់អ្វីទាំងអស់ភួយឡានរបស់ប៉ូលីសដែលដឹកចាងថៃសាននឹងក៏បានជួប អបាយបាយគ្រប់យ៉ាងដែលកើតឡើងទាំងអស់ហ្នឹងគ្រាន់តែជាការចាប់ផ្តើមនៃសាច់រឿងរបស់យើងប៉ុណ្ណោះហើយយើងក៏ ਲੈ ទៅមើលប្រហែលថ្ងៃមុនដែលលួមឲ្យចាងថៃសានទៅបានគេចាប់ខ្លួនអนาะចាងថៃសានគឺជាមនុស្សម្នាក់ដែលចូលចិត្តផឹកស្រាលេងល្បែងជីវិតរបស់គេរវល់នៅមិនខ្វល់ខ្វាយអំពីអាយុទាំងអស់ខណៈពេលដែលរូបគេក៏កំពុងតែលេងល្បែងស្រាប់តែគ្រិះគ្រីរបស់គេម្នាក់បានខលមកប្រាប់ឲ្យរូបគេទៅធ្វើការងារបន្តមួយហើយការងារមួយហ្នឹងគឺជាការលក់ខ្លួនដើម្បីជាមួយស្រីស្រីមនុស្សម្នាក់ហ្នឹងគឺជាមိုလ်ប្រចាំខ្លួនរបស់គេហើយនាងក៏បានជៀមជាយមជាចិត្តរបស់ចាងថៃសានទិញកដោឲ្យអ៊ីចឹងទៅចំណែក រំលឹកអ្នកនេះមានឈ្មោះថាមូនអ៊ីសុកគឺជាអ្នកលេងដែលមានដំណាច់ខ្លាំងមែនតែនគេនេះក៏បានមកជួបជាមួយនឹងនារីម្នាក់ដែលបានក្បត់គាត់ដូចលាក់កបកែងលុយអស់នារីម្នាក់នឹងនិយាយអួតទៅកាន់មូនអ៊ីសុកឲ្យទៅឱកាសឲ្យនាងធ្វើការកាយប្រែខ្លួននៅបានសន្យាថានាងនឹងមានចិត្តស្មោះត្រង់មិនក្បត់ទៀតឡើយប៉ុន្តែមូនអ៊ីសុកមិនព្រមស្បនាងទេគាត់ក៏បានបញ្ជាគុនចៅរបស់ខ្លួនចាប់នារីម្នាក់នឹងកាត់ដាច់របបនាងចោលទាំងពីរតែម្ដងហើយនៅពេលដែលមូនអ៊ីសុកដើរត្រឡប់ទៅវិញស្បតែគាត់ ជាអ្នកជម្រៀងនៅក្នុងបារមួយនេះហ្អោះគ្រាន់តែឃើញអូមីស៊ីភ្លាមមូនីសុខមានការចាប់អារម្មណ៍ជាខ្លាំងដោយសារតែសម្បត្តិរបស់នាងស្រស់ស្អាតនឹកបាននាំនាងចូលទៅខាងក្នុងឡានរបស់ខ្លួនទៅទីយ៉ុប២ចាំងថៃសាណឥឡូវនេះវិញគេនេះក៏បានផឹកស្រាដល់ឡើងស្វឹងគេនេះក៏ត្រូវបានម៉ួយរបស់ខ្លួនគ្រាយល់ទៅដេកជាមួយប៉ុន្តែនៅពេលនោះស្រាប់តែរូបគេក៏បានដាល់ចូលទៅបប្សនាណរបស់មូនីសុខកូនចៅរបស់លោកមូនីសុខក៏បានចេញមកបង្រងនឹងវាយចាំងថៃសាណទៅហើយស្រាប់តែមូនីសុខនិងអូមីស៊ីនឹងស្រាប់តែស្គល់ចាំងថៃសាណហ្នឹងគាត់ក៏បានបញ្ជាឲ្យកូនចៅរបស់ខ្លួនចូលមកខាងក្នុងឡានវិញ បាច់ទៅខ្វាយខ្វាយជាមួយនឹងមនុស្សសំរាមគ្មានប្រយោជន៍ដូចជាចាំងថៃសាននេះទេហើយនៅពេលប្រទឹកនាងចាំងថៃសានក៏បានចាក់ដឹងខ្លួនឡើងវិញនៅក្នុងស្ថាបត្យកម្មមួយកន្លែងជាមួយនឹងនារីដែលជាមូចរបស់ខ្លួនគ្រាន់តែឃើញបែបនេះភ្លាមគេក៏មានការចាក់ផ្អើលជាខ្លាំងនឹងបានប្រញាប់ប្រញាល់រៀបចំខ្លួនត្រឡប់មកផ្ទះវិញចឹងទៅសប្តាហ៍នេះចាំងថៃសានរស់នៅជាមួយនឹងបက်ទៀតរបស់ខ្លួនប arro នេះនឹងមានឈ្មោះថា comment comment ក៏បានសູ່នាំទៅកាន់ចាំងថៃសានថាតើអីបន្តការងារជាអ្នកលូកខ្លួនតទៅណាទៀតហើយនៅពេលណាទៅអាចស្វែងរកអនាគតឃើញបើអ្នកចាំងថៃសានមិនបានឆ្លើយតបអ្វីទេគេក៏បាន លើជើងធាក់គូមិនពីពតតែគូមិនបានអង្គុយលើលើអាយរបស់ខ្លួននិយាយរំទៅចាងថៃសានគឺជាមនុស្សម្នាក់ដែលចូលចិត្តពាក់អាវធំតែងខ្លួនលក្ខណៈថាហៃសូអញ្ចឹងណាការងាររបស់ថៃសានមួយទៀតធ្វើការនៅក្នុងហាងបញ្ចាំដល់ពេលនោះដែរស្រាប់តែអូមីស៊ីក៏បានយកខ្សែកមកដាក់បញ្ចាំតាមពិតទៅអូមីស៊ីក៏បានលួចក្រាស់ទៅលើថៃសានដូច្នេះហើយនាងតែតែកដាក់បញ្ចាំខ្សែកខ្សែដៃដើម្បីបានជួបមុខរបស់ថៃសានប៉ុន្តែមួយទៅថៃសានមិនបានចាប់រំជាមួយនឹងនាងទេហើយដល់ពេលដែលអូមីស៊ីតឡប់ទៅវិញស្រាប់តែអ្នកគ្រប់គ្រងនៅក្នុងហាងមួយនេះដែលមានឈ្មោះថាគីមបាន ធ្វើការស្តីបន្ទោសឲ្យចាងថៃសានជាខ្លាំងដែលទៅទူးយកប្របស់បញ្ចាំកូនជ្រូកមាស់ខ្លាំងៗបានធ្វើឲ្យហាងរបស់គេខាត់បងប្រាក់អស់ជាច្រើនហើយអប៉ិគីមក៏បានឲ្យចាងថៃសានទៅតែទៅខុសត្រីចំពោះរឿងខាត់បងមួយនេះចុងក្រោយចាងថៃសានក៏បានសម្ដែងចិត្តចិញ្ចឹមលួយខ្លួនឯងសងការខូចខានទៅកាន់ហាងវិញទៅស្របពេលនោះស្រាប់តែមាននារីម្នាក់ក៏បានមករកចាងថៃសានផងដែរនាងនេះក៏មានឈ្មោះថាស៊ូអ៊ីនហ៊ីដោយសារតែអប៉ិគីមនៅតែនិយាយទៅបាយខ្លាំងពេកចាងថៃសានរៀបនឹងសູ້ទៅវាយទៅហើយប៉ុន្តែស៊ូអ៊ីនហ៊ីក៏បានខ្សែហៅរូបគេតនពេលប៉លីអ ndian ປີនេះក៏បាននាំគ្នាចូលទៅក្នុងខាងមួយកន្លែងដើម្បីធ្វើការវិจัยគ្នាតាមពិតទៅ postgresql ពី28ឆ្នាំមុនព្រោះធ្វើជាសង្សាជាមួយគ្នាតែណា postgresql បានបាយគ្នាទៅហើយគោលបំណងរបស់ soeinhi mode នឹងដើម្បី៥ច័ងថៃសានថាមុនពេលដែល postgresql បាយគ្នានេះនឹងគឺមានកូនជាមួយនឹងច័ងថៃសានរួចទៅហើយឥឡូវនេះកូនស្រីរបស់ postgresql ក៏កំពុងតែមានជំងឺមួយយ៉ាងដែលត្រូវការវះកាត់ផ្លាស់ប្តូរខូចឆ្អឹងជាបន្តហើយនាងត្រូវការនៀកបរិជ្ញាច័ងថៃសានមានការជួបអាជីវកម្មខ្លះនៅពេលដែលដឹងថាខ្លួនមានកូនបែបនេះ so ព្រោះជាអពុករបស់នាងទេកូនស្រីរបស់ពុកគេមានឈ្មោះថាស៊ូជីនចាងថៃសានក៏បាននឹកសម្マイថាមុនពេលដែលពុកគេបែកគ្នាគេនឹងក៏បានប្រាប់ឲ្យស៊ូអ៊ីនហ៊ីឲ្យយកកូនចិញ្ចឹមកប៉ុន្តែមិននឹកស្មានថានាងទៅកូនជាចឹមតែម្នាក់ឯងបែបនេះឡើយចំណែកឯចាងថៃសានក៏បានធ្វើការស្រីបន្តុះឲ្យស៊ូអ៊ីនហ៊ីផងដែរហើយដើម្បីបានជាមិនប្រមប្រាប់ខ្លួនបែបនេះប៉ុន្តែស៊ូអ៊ីនហ៊ីក៏បានតបទៅវិញថាមរហេតមកពីនាងមិនចង់ឲ្យចាងថៃសានមកធ្វើជាអពុកកូនស្រីរបស់ខ្លួនហើយនេះមកពីនាងទ ዋል អស់ផ្លូវដើរទេទីម្នាក់មកសុំជំនួយពីចាងថៃសានបែបនេះនិយាយចាំថានាងក៏បានត្រឡប់ទៅវិញទៅ ហើយបើមើលខាងក្នុងមន្ទីរ8នេះវិញយើងក៏បានឃើញថាស៊ូជីនកំពុងតែរត់លេងបាល់ជាមួយនឹងក្មេងៗផ្សេងទៀតនៅខាងក្នុងមន្ទីរ8នៅពេលនោះស្រាប់តែមានបារ៉មនីក៏បានចូលមកចាប់ស៊ូជីនគាត់នេះគឺមានឈ្មោះថាអ៊ីស៊ឹងវូគឺជាប៉ូលីអ៊ីស៊ឹងវូក៏បាននិយាយប្រាំស៊ូជីនមិនអោយលេងបាល់រត់លេងខ្លាំងៗបែបនេះឡើយពីព្រោះតែខ្លួនកំពុងតែឈឺប៉ុន្តែស៊ូជីនក៏បានតតវិញថាខ្លួនគ្រាន់តែចង់ធ្វើឬក៏ចង់លេងអ្វីដែលខ្លួនចង់មុនពេលដែលខ្លួនស្លាប់បណ្ណោះពីព្រោះតានាងដឹង ກັບបរិចារច дані ងបានទេនិយាយរួមទៅស៊ូជីនគឺជាកូនក្មេងម្នាក់ដែលឆ្លាតខ្លាំងមែនតាអ៊ីសងវូក៏បាននិយាយលោមលោមស៊ូជីនកុំឲ្យក្តច្រានពេកនឹងបានជៀសយងធ្វើឲ្យស៊ូជីនមានអារម្មណ៍ល្អឡើងវិញពេលដែលស៊ូអ៊ីនហ៊ីបានដើរចូលមកស្រាប់តែស៊ូជីនក៏បានសັບប្រាបអ៊ីសងវូកុំឲ្យប្រាំម្ដាយរបស់ខ្លួនឋាននាងលេចបាល់អញ្ចឹងទៅបន្តមកទៀតពួកគេនៅពីនេះក៏បានចែកមកខាងក្រៅជជែកគ្នាលេងតាមពិតទៅអ៊ីសងវូត្រូវជាគូដណ្ដឹងរបស់នាងអ្ហ៎អ កំពុងវិញអញ្ចឹងទៅចំណែកឯចាំងថៃសានបន្ទាប់ពីដឹងថាខ្លួនមានកូនបែបនេះគាត់នឹងក៏មានការពិបាកចិត្តច្រើនបន្ទាប់មកទៀតសាច់រឿងក៏បានបង្ហាញពីនារីម្នាក់ដែលមានឈ្មោះថាចូវសឹងអូគឺជាអ្នកនយោបាយនឹងមានអំណាចផងដែរប៉ុន្តែមើលទៅការតបតែកខ្លួនរបស់គាត់លក្ខណៈថាសាមញ្ញមានភាពរោគរាយជាមួយនឹងមនុស្សគ្រប់គ្នាតែម្ដងប៉ុន្តែបន្តិចទៀតអ្នកទាំងអស់គ្នានឹងដឹងហើយថាចូវសឹងអូនឹងគឺជាមនុស្សដែលពូកលខ្លាំងមែនតើគាត់នឹងគឺបានលួយសហការរំដាយគ្នារ៉ុកស៊ីជុនដូវត្ថុបរានខុសច្បាប់ជាអ្នកនយោ ឯងខ្លាយដើម្បីរົບផោប្រយាយខ្លួនឯងបណ្ណងពួកគេជួបគ្នាម្ដងម្ដងដើម្បីវិភាក្សារឿងការងារគឺមានការប្រងវិយ័តខ្លាំងមែនតេសំបីតអ្នកបាក់ឡានតតខ្លួនតបតលោកមូអ៊ីសុគដែលត្រិះជិកូនប្រូកន្តោយក៏អ្នកស្រីបន្តុកចិត្តដែរចំណែកនារីម្នាក់នេះវិញនាងនេះគឺមានឈ្មោះថាផាក់សូយ៉ងគឺជារដ្ឋអញ្ញាដែលមានភិទវល់ជាខ្លាំងជាមួយនឹងការងារអាឡ័យនេះផាក់សូយ៉ងក៏កំពុងតែសុំមេរបស់ខ្លួនបន្តិចដើម្បីបង្ហាយការងារមុនពេលដែលនាងធ្វើដំណើរទៅបំពេញបេសកកម្មរបស់ខ្លួននៅក្រៅប្រទេសកន្លែងពេលមើ ទិដ្ឋភាពរបស់អូមេស៊ីដែលជាផ្ទះសីสนៃរបស់មួយសុកក្រំតែអូមេស៊ីចេញមកខេអ្នកស្រីចូវសឹងអូទឹកមុខរបស់អូមេស៊ីមានការភ្ញាក់ផ្អើលជាខ្លាំងនាងក៏បានសូមចេញទៅខាងក្រៅដើម្បីឲ្យពួកគេពាក្យសាររឿងការងារតាមពិតទៅអូមេស៊ីបានលួចបង្កប់កាមេរ៉ាដើម្បីលួចថតយកសកម្មភាពរបស់ពួកគេផងដែរបន្ទាប់មកអូមេស៊ីក៏បានជាយឹមផ្ញើសារអ៊ីមែលเตือนទៅកាន់រត់អញ្ញាផាក់សូវយ៉ងថាខ្លួនឡើយនេះបានលួចថតយកសកម្មភាពរបស់អ្នកស្រីចូវសឹងអូនិងមួយអ៊ីសុកបានសម្ដែងរលដោយអវ័យដែរផាក់សូវ បន្ទាប់តនេស្រីចូវសឹងអូនិងមួយសុកបានវិភាគសាគ្នារៀបចំការដេញថ្លៃវត្ថុប្រណីតខុសច្បាប់ដែលមានតម្លៃមហាសាលហើយផែនការរបស់គេត្រូវតែល្អឥតខកដាច់ខាតមិនអាចឲ្យពលរដ្ឋលេចលើទៅដល់ខាងបលិសឡើយអូមីស៊ីគឺជាគ្នាគ្នារបស់រដ្ឋអញ្ញាផាក់សុយងចំពោះកាមេរ៉ាមួយនេះវាក៏បានចង់កោតផងដែរវីដេអូដែលបានថតវាបានលាក់តបបើសិនជាមិនដឹងកោតនោះទេមិនអាចបើកមើលឃើញឡើយនេះយកអំពីចាងថៃសានវិញឥឡូវនេះរូបគេបានសម្ដែងចាត់ធ្វើដំណើរមកកាន់នទី៨ដើម្បីមកធ្វើការប សុខភាពដើម្បីឲ្យប្រកាសថារូបគេអាចធ្វើការបរិទានឲ្យកូនស្រីរបស់ខ្លួនបន្ទាប់ពីរួយរលហើយស៊ូអ៊ីនហ៊ីក៏បានប្រាប់ឲ្យចាងថៃសានត្រឡប់ទៅវិញសិនតើនៅពេលដែលទទួលបានដំណឹងផលយ៉ាងណានោះពួកគេនឹងខលប្រាប់តាមក្រោយចំណែកស៊ូអ៊ីនហ៊ីនាងមិនអាចធ្វើការបរិទានបានឡើយដោយសារតៃសានដែលសុខភាពរបស់នាងមានបញ្ហាអាចដល់របរចានថៃសាននៅពេលនេះចង់ឃើញមុខកូនស្រីរបស់ខ្លួនប៉ុន្តែគេក៏បាននឹកស្មានទៅកាន់ពាក្យសម្ដីរបស់ស៊ូអ៊ីនហ៊ីថារូបគេមិនស័កសមធ្វើជាឪពុក របបសូវជិននឹងឯងប៉ិន័យចាងថៃសានមិនបានស្គាល់ឡើយថាខ្មែងស្រីម្នាក់នឹងគឺជាកូនស្រីរបស់ខ្លួនចាងថៃសានក៏បានរៀបបាលឲ្យសូវជិនហើយគេក៏បានឃើញអាការៈរបស់នាងបែបនេះចាងថៃសានក៏បានគិតនៅក្នុងចិត្តថាតិចឡោខ្មែងស្រីម្នាក់នឹងគឺជាកូនស្រីរបស់ខ្លួនទៅនៅពេលនោះសូវជិនក៏បានហៅចាងថៃសានថាលូប៉ាក៏បានទွေးចាងថៃសានស្ទើរតែគ្មានប្រលឹងនៅក្នុងខ្លួនហើយនៅពេលនេះគេក៏បានប្រញាប់ប្រញាល់ដើចេញពីសូវជិនដើរបណ្ដើកកិត្តបណ្ដើកសូវជិនក៏បានដើរតាមផងដែរនៅពេលដែលចាងថៃសានបានក alé ទៅវិញឃើញថាសូវជិនមកតាមខ្លួនអ ó បານធ្វើឲ្យកត់រៀងភញាក់ផងដែរស៊ូជីននៅតែហៅចាងថៃសានឋានលុបាដដាលចាងថៃសានក៏បានស៊ូទ្រឡប់ទៅវិញថាតើឯងមានបញ្ហាអីមែនមិនាច់បានជាមកហៅខ្ញុំថាលុបាបែបនេះចាងថៃសានក៏បានជាយមនិយាយបន្លំបណ្ដាលឲ្យបណ្ដាញអញ្ចឹងណានឹងបានលៀស៊ូជីនទ្រឡប់ទៅវិញប៉ុន្តែស៊ូជីនក៏បានតបទៅវិញថាខ្លួនមានរឿងមួយចង់ពឹងពាក់ចាងថៃសានអ្នកនៅទីនេះក៏បានមកអង្គុយជាមួយគ្នាចំណែកឯចាងថៃសានគេហាក់ដូចជារ }(-\text{ សបសល់})ពេលនោះ តែចេញទៅវិញប៉ុន្តែក៏ទៅបានស៊ូជីនចាប់ដៃជាប់និងបានបកលកូនតុក្កតាសំណពាត់ចិត្តរបស់ខ្លួនឲ្យទៅកាន់ចាំងថៃសាននិងបានឲ្យគាត់សន្យាជាមួយខ្លួនឲ្យយកបកលកូនតុក្កតាមកឲ្យនាងវិញនៅពេលក្រោយស៊ូជីនក៏បានត្រឡប់ទៅជួបមណៃរបស់ខ្លួនវិញទៅចាំងថៃសានក៏បានជីឡានក្នុងត្រឡប់មកផ្ទះវិញទាំងបែរអារម្មណ៍របស់គេនឹងគឺចាប់បោកចោលជាខ្លាំងគេនឹងក៏បានសម្លឹងមើលទៅកាន់កូនតុក្កតាបណ្ដានៅបានសម័យទៅកាន់ពាក់សម្ដីរបស់ស៊ូជីនដែលបានហៅខ្លួនថាលុ បានអរំប្រកាសយ៉ាងច្បាស់ថាចាងថៃសានគឺជាឪពុករបស់ខ្លួនពីពតនាងមានរូបថតចាងថៃសានដែលថតជាមួយនឹងម្ដាយរបស់ខ្លួនហ្នឹងបន្តបន្ទាប់ទៀតចាងថៃសានក៏បានបងអង្គុយផឹកស្រានៅក្នុងបន្ទប់តាមគ្នឯងអារដ្ឋរបស់គេពិបាកចិត្តជាខ្លាំងពេលនោះស្រាប់តែ comment ក៏បានចូលមកចាងថានសានក៏បានសង្ស័យធ្វើដូចជាចោរដេកដើម្បីកម្អុយ comment ឃើញខ្លួនពិបាកចិត្ត comment ក៏បាននិយាយប្រាប់ទីកានចាងថានសានថានៅចុងសប្តាហ៍នេះរូបគេនឹងដើរលេងជាមួយនឹងក្ដាស់របស់ខ្លួននៅឯឆ្នេរសមុទ្រប៉ុន្តែរឿងដែលសំខាន់គេមិនមានកាមេរ៉ាដើម្បីថតរូបឡើយបើមិនជាគេថតទូរស័ព្ទ អាចគឺអត់សានអញ្ចឹងទៅអញ្ចឹងឯងអ្នកនរគ្នាឥឡូវនេះពុកគេពិបាកចិត្តដូចគ្នាម្នាក់ពិបាកចិត្តរឿងគ្រូសាហើយនៅម្នាក់ទៀតពិបាកចិត្តរឿងអត់កាមរាថតរូបឧទាហរណ៍ពីអូមីស៊ីអានេះវិញអានេះនាងសង្កេតឃើញថាប្រទេសរបននាងមានសត្វតែកូនចៅដបងមូនអ៊ីសុកបາງក្រុមមើលនាងជាប់ចំណេញអូមីស៊ីក៏បានបញ្ញាបញ្ញាមកបើកមើលសាដែលខ្លួនផ្ញើទៅកាន់រត់អញ្ញាផាក់សុយងប៉ុន្តែផាក់សុយងមិនតวนបានបើកមើលនៅឡើយទេដូច្នេះហើយអូមីស៊ីក៏បានខកតេតតងទៅក ទូរស័ព្ទរបស់នាងទៅបានក្រុមគូនចៅដបោះមូអីសុកលួចស្រាប់ដឹងទាំងអោះចំណែកអៃសូអ៊ីនហ៊ីនេះវិញឥឡូវនេះខាងក្រុមពេទ្យក៏បានចេញលទ្ធផលមកហើយបាទគឺចាំងថៃសានអាចធ្វើការបរិច្ចាគយកកាត់ខូចឆ្អឹងឲ្យគូនស្រីរបស់ខ្លួនបានធ្វើអៃសូអ៊ីនហ៊ីសប្បាយចិត្តជាខ្លាំងអេដមីនសូមបញ្ជាក់ឈ្មោះក្រុមពេទ្យម្នាក់នឹងផងដែរនាងនេះគឺមានឈ្មោះថៃជីសុកស្របពេលនោះចាំងថៃសានក៏បានខលមកផងដែរប៉ុន្តែសូអ៊ីនហ៊ីក៏បានប្រាប់ឲ្យរូបគេមកកាន់មន្ទីរពេទ្យជាបន្តមកពីព្រោះតែឥឡូវនេះរូបគេអាចជួយសូអ៊ីនបានណោះប៉ុន្តែឥឡូវនេះរូបគេនៅចាំតែក្នុងហាងតែម្នាក់ឯងប៉ុណ្ណោះដូច្នេះហើយចាំងថៃ ក៏បានខលហើយគ្នារបស់គេមកធ្វើការចំនោះខ្លួនស្របពេលនោះអូមីស៊ីក៏បានយកកាមេរ៉ាមកធ្វើការដាក់បញ្ចាំនឹងបាននិយាយថាខ្លួននៅនេះត្រូវការលួយបន្តរចឹងទៅដោយសារតែថាងថៃសានក៏ប្រញាប់ផងដែរគេក៏បានសរសេរក្តាស់បញ្ចាំនឹងបានប្រកល់លួយទៅឲ្យអូមីស៊ីបន្តមកគេក៏បានយកកាមេរ៉ាដាក់ចូលទៅក្នុងហាប់បាយរបស់ខ្លួននឹងបានប្រញាប់ញាល់មកទិញវិញសាត់ខោអាវឡើងໃຫຍ່ៗពេញនឹងតែម្ដងដោយសារតែប្រញាប់ងួតទឹកទៅកាន់មន្ទីរពេទ្យអ ó ពេលដែលគុំមិនទៅយកខោអាវចាំងថៃសានទៅគេក៏បានគិញកាមេរ៉ាដូចជាហើយគុំមិនក៏បានយកកាមេរ៉ាទុកថតរូបទៅដើរលេងជាមួយនឹងស សាររបស់ខ្លួនទៅបន្តបន្ទាប់ទៀតអ្នកគ្រូពេទ្យក៏បាននិយាយប្រាប់ទៅកាន់សូអ៊ីនហ៊ីថាសូជីនពិតជាមានសម្ណាំងល្អខ្លាំងមែនទែនបើសិនជាមិនមានចាំងថៃសាននោះទេសូជីនប្រហែលជាស្លាប់ជាមិនខានបណ្ដៃអ្នកទាំងអស់គ្នាពួកគេមិនទាន់ធ្វើការវិកាត់ឥឡូវនេះបានដល់ទេគឺនៅរយៈពេល២អាទិត្យទៀតចាប់ថ្ងៃទី26ទេពួកគេដំណើរការនីការវិកាត់មួយនេះបានបណ្ដៃត្រូវឲ្យប្រកាសថាចាំងថៃសានថារសារខ្លួនឲ្យបានល្អហាមក៏ឲ្យមានរបុសឆ្លងមេរោគឲ្យសោះបើសិនជាមិនអញ្ចឹងនោះទេពួកគេមិនអាចធ្វើការវិកាត់ជួយជីវិតរបស់សូជីនបានឡើយហើយនៅពេលដែលពួកគេរៀបនឹងបាយគ្នា ចៅហេងនេះក៏បាននិយាយទៅកាន់ចាងថៃសានថាមុននឹងថ្ងៃវះកាត់នាងនឹងខលទាក់ទងទៅម្ដងទៀតប៉ិន័យចាងថៃសានក៏បានតបវិញថាមិនចាំបាច់ឡើយទៅបីជាខ្លួនចៅវស៊ីតបែបណាក៏ដោយក៏រូបគេមិនអាចភ្លេចថ្ងៃដ៏សំខាន់មួយនេះបានឡើយហើយពួកគេក៏បាននិយាយលៀនគ្នាទៅចាងថៃសានមានអារម្មណ៍ថាស្រប័យចិត្តខ្លាំងគេក៏បានដាក់ចេញពីបន្ទិ8បណ្ដាលសម្លឹងមើលកូនតុកតារបស់ស៊ូអ៊ីនបណ្ដាលនៅពេលនោះស្រាប់តែឃ្លីកគ្នារបស់គេនៅក្នុងហាងម្ចំងក៏បានខលទូរស័ព្ទប្រាប់ឲ្យចាងថៃសានឲ្យជិះឡានតាក់ស៊ីទៅកាន់ក្លៀងរបស់ពួកគេដើម្បីទៅយកនីលកាមមកឲ្យ ចាស់ដើមវិញប៉ុន្តែទោះបីជាគេរកយ៉ាងណាក៏មិនខិញឡើយពួកគេក៏បានខលទូរស័ព្ទហៅចាំងថៃសានឲ្យត្រឡប់មកវិញដល់ពេលនោះស្រាប់តែពួកគេក៏បានប្រាប់ចាំងថៃសានថាអូមីស៊ីចង់ឲ្យចាំងថៃសានទៅកាន់ទីរបស់នាងពីព្រោះតែឥឡូវនេះនាងឈឺខ្លាំងណាស់ទំនងឡើយចាំងថៃសានមិនចង់ទៅនោះទេពីព្រោះរូបគេមិនបានស្គាល់ទីរបស់នាងពួកគេក៏បាននិយាយបញ្ចុះបញ្ចូលចាំងថៃសានថានាងឈឺធ្ងន់ណាស់នាងបានខលទូរស័ព្ទមកនិយាយបណ្ដាលយំបណ្ដាលថាចង់ជួបចាំងថៃសានចុងក្រោយចាំងថៃសានក៏បានយល់ព្រមទៅកាន់ទីរបស់អូមីស៊ីទៅនៅពេលនេះរូបគេបានមកដល់ទីរបស់អូមី ស៊ីហើយបាគេនឹងក៏បានស្រៃហៅនាងផងដែរបណ្ណនាងមិនបានឆ្លើយតបឡើយដូចនេះហើយចាងថៃសានក៏បានបាក់វាចូលទៅស្រៃហៅនាងអញ្ចឹងណាទៅពេលនោះស្រាប់តែមានអ្នកណាម្នាក់ក៏បានចេញមកវាយចាងថៃសានពីខាងក្រោយចំណែកអាយសូហ៊ីននីក៏បាននិយាយប្រាប់ទៅកាន់កូនស្រីរបស់ខ្លួនថាឥឡូវនេះម៉ាក់បានរកឃើញអ្នកបរិជ្ញាធ្វើការវិកាត់ជួយកូនស្រីបានហើយចាប់តាំងពីថ្ងៃនេះកូនស្រីលែងមានបញ្ហាទៀតហើយក៏បានធ្វើឲ្យសូជីនរំភើបឡើងសក់ទៅភ្នែកតែម្ដងពីពោល មកទៀតនៅពេលដែលចាងថៃសានបានបច្ចាក់ដល់ខ្លួនឡើងវិញស្រាប់តែខ្លួនប្រារបស់គេប្រឡាក់សត្វឆៀមតែម្ដងជាពិសេសអូមីស៊ីត្រូវបានកេចាក់សម្លាប់បានទៅហើយចាងថៃសានភ័យខ្លាំងហើយនៅក្នុងដៃរបស់ចាងថៃសានក៏មានកំ្បិតផងដែរចាងថៃសាននៅពេលនេះគិតឲ្យបញ្ចាញ់ឡើយចំណែកឯប៉ូលីក៏បានបើកទ្វារចូលមកពួកគេនេះក៏បានយកកំភ្លើងជូនទៅកាន់ចាងថៃសានឲ្យដាក់កំ្បិតចោលបើមិនជាមិនអញ្ចឹងនោះទេពួកគេនឹងបាញ់កំភ្លើងជាមិនខានហើយប៉ូលីក៏បានចាប់ចាងថៃសានដាក់ក្នុង ប៊ូថាឥឡូវនេះមានអ្នកបបរិច្ចាគខូចអឹងមកឲ្យខ្លួនហើយស៊ឹងវូក៏បានសູ້ទៅតាមស៊ូអ៊ីនហ៊ីថាតើអ្នកណាគេគឺជាអ្នកដែលបបរិច្ចាគខូចអឹងសម្រាប់សង្គ្រោះជីវិតរបស់ស៊ូជីននាងក៏បានតបទៅវិញថាអ្នកបបរិច្ចាគម្នាក់នោះគេមិនចង់ឲ្យបង្ហាញអាតសញ្ញានឬព័ត៌មានផ្ទាល់ខ្លួនរបស់គេឡើយខណៈពេលនោះសពទៅខាងបូលីសក៏បានខលຕິດຕໍ່មកស៊ឹងវូឲ្យត្រឡប់ទៅកាន់កន្លែងកາງងាររបស់គាត់វិញជាបន្តពីព្រោះតែឥឡូវនេះមានរឿងរាយធាតកម្មសំឡងមនុស្សហ្អចាងថៃសានត្រូវបានគេ អូមីស៊ីឡ ாய் ឆាប់ដោះលែងរូបគេទៅវិញទៅព្រាមនោះសម្រាប់ពួកគេក៏បានឆែកឆេរខ្លួនប្រန်းរបរចាងថៃសានក៏បានឃើញមានកូនតក្កតាកូនស្រីរបស់ខ្លួនណោះបន្តែចាងថៃសានមិនឲ្យពួកគេយកកូនតក្កតាមួយនោះជាដាច់ខាតធ្វើឲ្យសាធារណជននេះគឺកាន់តែមានការសង្ស័យទៅលើចាងថៃសាននេះបាទបន្តបន្ទាប់ទៀតសឹងវូក៏បានទឹកនាំក្រុមការងាររបស់ខ្លួនមកធ្វើការពិនិត្យមើលសក្ខសតរបស់អូមីស៊ីនៅក្នុងទិដ្ឋរបស់នាងដែលផ្ទាល់តែម្ដងទៅបានជាយើងស្វែងរបរតាមបន្ទမ်းទៀតអ៊ីចឹងទៅបន្តបន្ទាប់ទៀតសឹងវូក៏បានធ្វើការស៊ូណោមចាងថៃសានអំពីឈ្មោះមុខរបរអាយុនៅបានស៊ូបន្តទៀតថាតាមមុនហេតុអ្វីបានជា ជារូបគេសម្រាប់អូមីស៊ីចាងថៃសានក៏បានឆ្លើយថាខ្លួនមិនបានសម្រាប់នាងនោះទេនៅថ្ងៃនោះអ្នកគ្រប់ក្រុងរបស់ខ្លួនបានប្រាប់ឲ្យរូបគេទៅផ្ទះរបស់អូមីស៊ីពុតតាននាងនេះគឺឲ្យខ្លួនកុំនឹកស្មានថាមានរឿងបែបនេះកើតឡើងឡើយខែមវិលីសក៏បានហៅអប៉ិគីមនិងគ្នារបស់គេម្នាក់ទៀតដែលមានឈ្មោះថាសុកដូមកធ្វើការស៊ូនោមថាតើវាដូចជាអ្វីដែលចាងថៃសាននិយាយមែនឬអត់ប៉ុន្តែពួកគេទៅ២អ្នកឆ្លើយថាអត់ដឹងទេនាយីរំទៅពួកគេរៀបចំក្រុមធួរស៊ីចាងថៃសាននោះកន្លែងទៅមើល អីសុកបានដឹងថាអូមីស៊ីគឺជាគ្នាគ្នារបស់រដ្ឋអាញាភៈសុយងមកព្រោះឲមូនអីសុកខំជាខ្លាំងរីឯអូមីស៊ីបានរៀបចំឲ្យបានបង្រងនៅក្នុងរដ្ឋកិច្ចចាញ់ពីផ្ទះរបស់នាងផងដែរប៉ុន្តែក៏ត្រូវបានមូនអីសុកមកទាន់ហើយមូនអីសុកនោះគឺខំជាមួយនឹងនាងជាខ្លាំងនៅបានស៊ូទៅកាន់អូមីស៊ីតាមមូនហេតុអ្វីបានជានាងលួចបាត់ខ្លួនបែបនេះចំណែកអីអូមីស៊ីក៏មានការភ័យខ្លាចផងដែរប៉ុន្តែក្នុងហុំមួយនេះមូនអីសុកมันអាចអត់អន់ឲ្យបានទេគេក៏បានយកកំបិតពីកូនចៅរបស់ខ្លួនមកធ្វើការចាក់សម្ລັບអូមីស៊ីចោលបន្តបន្ទាប់មកគេក៏បានរៀបចំគម្រោងទម្លាក់កំហុសទៅ ការចាំងថៃសានគឺជាជាធិធករសម្រាប់អូមីសិតែម្ដងប៉ុន្តែគម្រងផែនការមួយនេះអ្នកស្រីចៅសឹងអូមិនពេញចិត្តឡើយពីព្រោះតែខ្លាចរដ្ឋអាញាភ័សសុយងបើការសិក្សាអង្កេតដឹងក្តីមួយនេះវាអាចនឹងប៉ះពាល់ទៅដល់ពួកគេដូច្នេះហើយអ្នកស្រីចៅសឹងអូក៏បានបញ្ជាឲ្យមុនឯសុខធ្វើយ៉ាងណាសម្រាប់ចាំងថៃសានបបិទ្ធមួតចោលតែម្ដងទៅកុំឲ្យមានរឿងកាន់តែវែងឆ្ងាយចំណែកឯចាំងថៃសានឯនេះវិញរូបគេក៏ឡនេះនិយាយឲ្យវាបានច្បាស់តែពីព្រោះតែខាងនេះធ្វើការផលិតមឺទៅលើស្នាមក្រយ៉ាងដៃរបស់ចាំងថៃសានមាននៅក្នុងក្របទីកន្លែងទាំងអស់នៅក្នុងទៀតរបស់អូមីសិដូច្នេះហើយលោកប្រលីស ពូក៏បានប្រាប់ឲ្យចាំងខៃសានសារភាពទៅទៅកុំឲ្យជួយសាច់តនបណ្ដៃចាំងខៃសានមិនព្រមនិយាយឲ្យវិញទាំងអស់រូបគេគិតថាពីនៅស្ងៀមបណ្ណោះបណ្ដៃស្របពេលនោះស៊ូអ៊ីនហ៊ីក៏បានមកកាន់ប៉ូលីសផងដែរបណ្ដៃចាំងខៃសានហើយនិងស៊ូអ៊ីនហ៊ីមិនបានឃើញគ្នាឡើយនាងមិននឹងដើម្បីយកកាហាមកឲ្យសឹងវូដោយសារតែនៅនេះនាងដឹងថាសឹងវូកំពុងឧដអដសាយរឿងក្តីធាតកម្មបន្តមកនាងក៏បានសុំលានអ្នកគ្រប់គ្នាទៅវិញទៅពីព្រោះតែត្រូវទៅត្រឡប់មកមើលស បុគ្គលសិស្សរបស់ខ្លួនក៏ត្រូវចាប់ដូចគ្នាចំណែកអាយផតតាអ្នកបានបជាថារូបគេគឺជាតិធកខាងប៉ូលីសរខេងកាន់តែច្រានឡើងផងដែរចាងថៃសានមិនអាចទៅទូយកបានទេគេក៏បានស្ទុះទៅទីងកករបស់លោកប៉ូលីសសឹងវូអ្នកបាននិយាយថាខ្ញុំមិនមែនគឺជាតិធកសម្រាប់មនុស្សឡើយគ្របយ៉ាងមានមនុស្សចោលសម្ពាធក្រុមហ៊ុនមកកាន់ខ្ញុំទេប៉ុន្តែសឹងវូមិនបានជឿទេពីព័ត៌ពុកគេបានបនិតមឺនៅក្នុងខ្លួនប្រានរបស់ចាងថៃសានមានសានធៀបឆ្នាំញញនផងដែរចាងថៃសានក៏បានបនិតមឺដៃរបស់ខ្លួនទៅគេខិញថាមានអ្នកមកចាក់ថ្នាំឲ្យខ្លួនអ្ហ៎ស្របពេលនោះក៏មានអ្នកទូថ្មីមួយ ខណ្ឌូលីសទៅនឹងចាប់ចូលមកខុំខៀងផងដែរក្រោយមើលសូអិនហ៊ីនេះវិញគេនេះក៏បានគូសរូបតុកតានៅក្នុងរឿងនីតិញ្ញាណរបស់ខ្លួននៅបានសុកលំទៅកាន់ម្ដាយរបស់គេថាតើតាម៉ាក់ហើយនិងប៉ារបស់នាងជួបគ្នាដំបងនៅពេលណាដោយរបៀបណាមិនអញ្ចឹងណាធ្វើឲ្យសូអិនហ៊ីនឹកស្មៃទៅកាន់រឿងអតីតកាលកាលពី8ឆ្នាំមុនដំបងឡើយចាងថៃសានគឺជាបងធំអ្នកលេងប្រចាំតំបន់តែម្ដងស្របពេលនោះសូអិនហ៊ីគឺជាអ្នកសម្ដែងធ្វើជារូបចម្លាក់ដើម្បីរកប្រាក់មួយចំនួនបន្តការ มันកំរើកសំបីតែបន្តិចដល់ថាកូនចៅរបរចាំងថៃសានបាននាំចាំងថៃសានមកមើលហើយគេពិតជាចង់ដឹងណាស់កថានិរិម្នាក់នឹងគឺជារូបចម្លាក់មែនតើឬក៏ជាមនុស្សអញ្ចឹងទៅដល់មកឡើយចាំងថៃសានមិនចាប់អារម្មណ៍ទេពីប៉ុតតែខ្លួនត្រឹមទៅដើរទៀលួយគេបន្តទៀតដោយសារតែអបិមួយនឹងអង្វរខ្លាំងពេកចំក្រោយចាំងថៃសានក៏បានធ្វើការពិសោធន៍ឲ្យមើលអញ្ចឹងទៅគេនេះក៏បានដាក់ចម្ដៅឡើងសំដៅទៅកាន់ស៊ូអ៊ិនហ៊ីចាំងថៃសានក៏ដៃដល់ផងដែរមិនចាំយុឡើយ ដឹងថានាងនេះគឺជាមនុស្សហ៎ចាងថៃសានក៏មិនបាននិយាយអីដែរនៅពេលដែលបានឃើញបែបនេះរូបគេក៏បានដើរចេញទៅវិញទៅចំណែកឯកូនចៅរបស់គេក៏បានមកស៊ូនោមមិនហើយជាមនុស្សឬក៏រូបចម្លាក់ចាងថៃសានក៏បានឆ្លោយថារូបចម្លាក់ដើម្បីកុំអោយអព្ភមួយនឹងស៊ូនោមច្រានពេកហ៎បន្តទៀតនៅពេលដែលពួកគេដើរលេងតាមមាត់ឆ្នេរសមុទ្រស្រាប់តែស៊ូអ៊ីនហ៊ីក៏បានឃើញចាងថៃសានហើយនាងក៏បានចាំយ៉ាងសមត្ថភាពអព្ភមួយនឹងហើយគឺជាអ្នកដែលចាប់សម្ដានរបស់ខ្លួនស៊ូអ៊ីនហ៊ីក តែចាប់សម្ដានរបស់នាងនោះគឺមកពីរូបគេបណ្ដឹងថានាងនឹងគឺជាមនុស្សធ្វើអាយស៊ិនហ៊ីដែលមានរំខងបាយជាសុបាយចិត្តទៅវិញទីប៉ុណ្ណឹងគេគិតថាសមត្ថភាពរបស់ខ្លួនធ្វើរូបចម្លាក់ដូចខ្លាំងមែនតើណាពេលនេះសៅជីនបានកេងលុបបានតទៅហើយនាងក៏បានឈប់សម័យនឹងបានរៀបចំដាក់ឲ្យកូនសិស្សរបស់ខ្លួនកេងទៅគ្រាន់តែមកចាំងថៃសាននៅកន្លែងខំឃៀងពូបលិកនេះវិញក៏មានបរិមនៈដែលជាគ្លីគ្រីរបស់លោកមូនអ៊ីសូបានជួលមកក៏ស្របពីតែអ្នកផ្សេងបានកេងលុបអស់គេនឹងក៏បាន ច <mí> ំណែកឯច້າງថៃសានក៏បានជាយមរើបម្រាស់រូចដល់បានពូកាប់វៃតរដៃទៅកាន់បាររម្នាក់នឹងដល់គេងតែខ្លួនមិនអាចវៃជ្រះច້າງថៃសានបែបនេះបាររម្នាក់នឹងក៏បានស្រែកឆោឡោហៅអ្នកផ្សេងឲ្យមកជួយខ្លួននៅពេលដែលប៉ូលីសមកដល់បាររម្នាក់នឹងក៏បាននិយាយទម្លាក់កំហុសទៅកាន់ច້າງថៃសានថាគឺជាអ្នកដែលមករករឿងវៃសម្រាប់ខ្លួនទៅវិញទោះបីជាច້າງថៃសានខំនិយាយប្រាប់ប៉ូលីសយ៉ាងណាក៏ពួកគេមិនជឿទេចំណែកឯខ្សែរិតនៅចុងកករបស់គេប៉ូលីសក៏ថាច້າງថៃសានគឺជាអ្នកដែលប្រដិតឡើងដោយខ្លួនឯងចុងក្រោយច້າງថៃសានក៏ទៅបានគេយកមកដាក់ខំខៀងនៅកន្លែងដាច់ដាល ពីគេទៅចំណែកឯលោកមូនីសុខក៏បានខំក្តៅក្ដៅកហើយជិតខ្លាំងនៅពេលដែលដឹងថាផែនការរបស់គាត់ទៅទៅបានប្រាជ័យអោះអ្នកសីចូលសឹងអូក៏នៅមិនស្គមផងដែរនៅពេលដែលបានឃើញរឿងដែរទៅជាបែបនេះនាយកអភិគោមែនននេះវិញគេនេះក៏បានត្រឡប់មកពីដើមលេងជាមួយនឹងសងសារបស់ខ្លួនមើលទៅគាត់ពិតជាមានក្តីសុខខ្លាំងមែនតើបន្ទោមន្តទីសងសារបស់គោមែនក៏បានសុំជួយកាមេរ៉ាសិនដើម្បីយករូបថតទៅប៉ះចាញ់ហើយថៃស្អែកចាំនាងយកមកអោយវិញគណៈពេលនោះស្រាប់ បន្តបន្ទាប់ទៀតនៅពេលដែលកូមែនទៅជួបជាមួយនឹងចាងខៃសាននៅក្នុងតោប៉ពនីចាងខៃសានក៏បានសុំពឹងកូមែនឲ្យជួយស្វែងជ្រាវពលរដ្ឋតាមតាអូមេស៊ីហើយនៅមូនអ៊ីនសុកនឹងមានតំណែងទទួលជួបជាមួយគ្នាឬអត់អញ្ចឹងទៅនឹងបានប្រាប់អំពីឈ្មោះខាងបាដែលអូមេស៊ីធ្លាប់ធ្វើការងារផងដែរចំណែកឯអ្នកស្រីចូសិនអូគាត់ក៏បានមកជួបជាមួយនឹងប្រលិកធ្នាក់ខាងលើហ៎ដើម្បីឲ្យຈັດការចំពោះរឿងក្តីរបស់ចាងខៃសានឲ្យបានលឿនបំផុតបន្តបន្ទាប់ទៀតផាក់ស៊ូយ៉ុងក៏បានត្រឡប់មកពីបំពេញការងារនៅក្រៅប្រទេសវិញនេះ បានឃើញថាអូមីស៊ីបានព្យាយាមសារមកប្រាប់ខាងនាងបានថតវីដេអូធ្វើជាភស្តុតាងដែលអាចឲ្យពួកគេចាប់ខ្លួនអ្នកស្រីចៅសិង្អូនិងមូនអ៊ីសបបាននោះប៉ុន្តែរឿងដែលសំខាន់នាងមិនទាន់នឹងឡើយថាអូមីស៊ីឥឡូវនេះត្រូវបានគេសម្លាប់នោះទេបន្តមកទៀតផាក់ស៊ុយងក៏បានបញ្ញាបញ្ញាល់មករកអូមីស៊ីនៅក្នុងស្ថានភាពដែលពួកគេបានណាត់គ្នាពីមុនមកប៉ុន្តែស្ថានភាពមួយនេះក៏បានប្រាប់វិញថាពួកគេពុំមានភ í ញឈ្មោះអូមីស៊ីមកសាក់នៅក្នុងស្ថានភាពរបស់ពួកគេឡើយពួកឯផាក់ស៊ុយងកាន់តែឆ្ងល់ហើយបាទហើយនាង បាល់តែម្ដងបរិមាណនេះនឹងមានឈ្មោះថាដូសានហូតបន្តោតទៀតដូសានហូតក៏បានខលទូរស័ព្ទប្រាប់ទៅកាន់ផ្នែកសុយងវិញថាឥឡូវនេះអូមីស៊ីនឹងត្រូវបានគេសម្លាប់ស្លាប់អបងជីវិតទៅហើយគ្រាន់តែលើបែបនេះព្រាមផ្នែកសុយងមានអារម្មណ៍ថារំធត់ចិត្តច្រើនខ្លាំងពីប៉ុតតែនាងចាត់ទុកអូមីស៊ីព្រមដូចជាបងប្អូនរបស់ខ្លួនអញ្ចឹងទៅនឹងបានគិតថាការស្លាប់របស់អូមីស៊ីគឺជាកំហុសរបស់ខ្លួនចំណែកឯចាងថៃសានត្រូវបានបញ្ជូនទៅកាន់ថាក់លើបន្តទៀតថ្ងៃសឹងវូມັນសบายចិត្តឡើយចំពោះចំណាត់ការ យ៉ាង đi អញ្ចឹងមានន័យថាអ្នកស្រីចៅសង្អូននឹងពិតជាមានអត្តពលខ្លាំងមែនតើឥឡូវនេះពួកគេនឹងក៏បានបាក់ឡានដឹកចានថៃសានទៅហើយបាទស្របពេលនោះឡានរបស់ពួកគេនឹងក៏បានជ្រុលចង្កូតអខសើជាមួយនឹងឡានរបស់រដ្ឋអញ្ញាផាស៊ីយ៉ុងតែក៏កំពុងតែបាក់ឡានបណ្ដាលយំខូចចិត្តបណ្ដាលបន្តមកឡានដឹកចានថៃសានក៏បានជួបគ្រោះថ្នាក់ចរាចរបង្កឲ្យអ្នកដំណើរផ្សេងទៀតមានគ្រោះថ្នាក់ផងដែរចានថៃសាននៅពេលដែលជិះដងខ្លួនឡើងវិញដែលគេហៅថាសុភភាពការមានភាពអញ្ញាយាយប ជាមានរឿងឯកត ாய் ឬក៏ខ្លួនត្រូវស្លាប់អបងជីវិតដាច់ខានត្រូវតែជួយសង្គ្រោះកូនសៃរបស់ខ្លួនឲ្យបានហើយសាច់រឿងរបស់យើងក៏កាត់ ஸ்लेश តែប៉ុណ្្នឹងទៅអរគុណច្រើនខ្លាំងមែនទែនសម្រាប់ការតាមដានទស្សនារបស់បងប្អូនទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់ហើយនេះគ្រាន់ជាការសំរាយរឿងភ័ក្តសត្វរបស់អេឌីមីនដំបងទេបើសិនជាបងប្អូនចង់ឲ្យអេឌីមីនធ្វើតរនោះកុំភ្លេចជួយខមមិនប្រាប់អេឌីមីនផងបើសិនជាឃើញថាបងប្អូនចូលចិត្តច្រើនអេឌីមីននឹងធ្វើបន្តទៀតរហូតដល់ច